ពេលបុរាណមួយទៀតលោកថាអាសាក្តី3អាសាបងបានន័យថាវាអត់ប្រយោជន៍រឿង3យ៉ាងអាសាក្តី3បណ្ដាំមេជីព្រេងព្រឹត្តប្រដៅអង្គសសតចំអិនឲ្យឆៅមួយពិសីហើយក្លៅពីប្រាជ្ញអិតមយាតនឹង3អា3នឹងអត់ប្រសើរទេអង្គសសតចំអិនឲ្យឆៅលោកធៀបថាកូនដែលកើតពីឪពុកម្ដាយមកទុកដូចជាអង្គសសតស្អាតបរិសុទ្ធណាស់តែឪពុកម្ដាយយកអង្គនៅទៅដាំបាយដាំឲ្យឆៅអត់បានឆ្អិនទេដល់បានទេឲ្យឆៅធ្វើអីក៏មិនកើតចាក់ចោលបើខ្លោចបានកដាំងណាបុរាណគេថាតែឆៅអិតប្រយោជន៍ខ្លោចបានកដាំងធាតែម៉ែឪមិនបានអប់រំកូនឲ្យស្អាតល្អទូលមានណែនាំបង្ហាត់បង្រៀនកូនឲ្យល្អទេដូចជាអង្គសសតយកទៅដាំបាយឲ្យឆៅប្រើប្រយោជន៍ឲ្យអត់កើតអត់បានផលទេព្រោះម៉ែឪនឹងពពុទ្ធលោកតាជាគ្រូទី1របស់កូនគ្រូនៅសាលាគ្រូទី2ទេពុទ្ធលោកបង្រៀនចឹងគ្រូទី1នឹងអប់រំកូនរបស់ខ្លួននឹងឲ្យដើរផ្លូវខុសមិនឲ្យដើរផ្លូវត្រូវទេអង្គបរិសុទ្ធស្អាតតែយើងយកទៅចំអិនឲ្យឆៅស៊ីអត់កើតក៏វិញចោលវាអាសាបងទៅហើយពិសីហើយក្លៅពិសីរូបរាងមានត្រង់ទ្រាយសម្ផស្សល្អមើលទៅមិនទើសប្រេមប្រៃគួរជាទីពេញចិត្តគួរជាទីស្រឡាញ់ប៉ុន្តែល្ងងក្លៅមិនថានឹងអាសាបងមួយអត់ប្រយោជន៍ល្អតែរូបប៉ុន្តែល្ងងក្លៅអានឹងបានបុរាណយ៉ាងលោកថាក្រក៏ក្រចោះឲ្យតែមានអាក្រក់អាក្រក់ចោះឲ្យតែល្អក្រក៏ក្រចោះឲ្យតែមានលោកចេញចេះទៅវិញលោកថារូបអាក្រក់ក៏អាក្រក់ចោះឲ្យតែវាល្អគឺមានចំណេះមានវិជ្ជាណាតែដល់អារូបល្អវាមយាទអត់ចំណេះវិជ្ជាអត់មានក៏វាអាក្រក់អានេះថាពិសីហើយក្លៅប្រាជ្ញអិតមយាទសិក្សារៀនសូត្របានកម្រិតវិជ្ជាដល់បណ្ឌិតហើយតែមយាទអាក្រក់អត់បានយកកម្រិតវិជ្ជារបស់ខ្លួនមកអនុវត្តមកអរំខ្លួនទេគេថាប្រាជ្ញអត់មយាទវាអាសាបងកម្រិតបព្វធម៌មានជាអ្នកចេះដឹងបើមយាទអាក្រក់ប្រព្រឹត្តអំពើពាលាអីនេះ3នេះអាសាបងអង្គសសតចំអិនឲ្យឆៅពិសីហើយក្លៅប្រាជ្ញអិតមយាទគេដែរ3នេះអត់ល្អទេបើអញ្ចឹងអ្នកទាំងឡាយគ្រប់គ្នាក៏បីធ្វើខ្លួនយ៉ាងណាក៏ឲ្យធ្លាក់ទៅក្នុងលក្ខណៈ3យ៉ាងហ្នឹងបងអាហ្នឹងយ៉ាងបានបុរាណទេថាគេថាតែបើប្រាជ្ញកុំប្រាជ្ញឲ្យដល់ព្រើលតែចេះហើយឋានៈជាបណ្ឌិតបញ្ញាបត្រទៅនៅតែព្រើលប្រព្រឹត្តអំពើអបាយមុខពេលលាផ្សេងផ្សេងហ្នឹងចឹងថាបើប្រាជ្ញកុំប្រាជ្ញឲ្យដល់ព្រើលបើមើលកុំមើលឲ្យដល់ងាប់នៅហ្នឹងហ្នឹងបើធ្លួយកុំធ្លួយឲ្យដល់ធ្លាប់បើជាប់កុំជាប់ឥតគេចងបើថាយើងចេះដឹងបានជាធ្លួយតែតែងទួចហើយកុំធ្លួយដល់ទៅវាធ្លាប់បកក្រោយវិញអត់បានណាចាពេលបើវាជាប់កុំជាប់ឥតគេចងអត់ចំណងហ្នឹងកុំឲ្យវាជាប់ស្អិតហ្នឹងណាស្អិតក្នុងគ្រឿងពេលលាអាក្រក់សពបែបសពយ៉ាងហ្នឹងពីព្រោះគ្រឿងពេលលាហ្នឹងវាជាគ្រឿងពេញចិត្តរបស់មនុស្សណាពួកអបាយមុខហ្នឹងទើបតែអ្នកមានកម្រិតវិជ្ជាជាបណ្ឌិតបានយល់អំពីអំពើអាក្រក់ហ្នឹងវាឲ្យទុកទោសយ៉ាងម៉េចគេព្យាយាមលះបង់តែចិត្តរបស់មនុស្សទូទៅគឺវាជាប់ចឹងគេហៅគ្រឿងកិលេសហ្នឹងព្រមមនុស្សនោះកើតមកវាជាប់ដោយកិលេសពេញពេញខ្លួនកាយវាចាសតតែកិលេសម្ល៉េះហើយវាពេញចិត្តណាអាកិលេសដូចគ្នានេះវាស្រូបគ្នាក៏យើងរៀនសូត្របានវិជ្ជាចេះដឹងទៅបានយើងយល់មានបញ្ញាដឹងសេចក្តីអាក្រក់ល្អទូទៅបានយើងលះបង់អាក្រក់ចោលនាំគ្នាធ្វើសេចក្តីល្អឡើងអានេះសូមសិស្សានុសិស្សទាំងឡាយដែលបានអញ្ជើញមកក្នុងឱកាសនេះអាត្មាភាពក៏ធ្វើធម្មបដិសន្ធារៈរិតិចំពោះអ្នកទាំងឡាយដែលគ្នាមានប្រមាណប៉ុណ្ណឹងព្រោះពេលវេលាខ្លីហើយក៏សូមអ្នកទាំងឡាយដែលគ្នាចងចាំត្រង់ត្រាប់ឲ្យធ្វើម៉េចការរៀនសូត្រនេះសូមឲ្យឆ្លងឲ្យដល់ត្រើយដល់បានទេបណ្ដាំសុំប៉ុណ្ណឹងឲ្យសូមឆ្លងឲ្យដល់ត្រើយស្រាប់បានទេសុំអានេះអាត្មាសុំអ្នកទាំងឡាយហ្នឹង កុំឲ្យលិចទូកណ្ដាលសមុទ្រ កុំឲ្យចិត្តដល់កំពង់លងទូនឹងនាំឲ្យស្ដាយក្រោយទេខ្លួនឯង។ ដល់ពេលក្រោយទៅ គេជ្រើសរើសអ្នកបំរើកិច្ចការរដ្ឋអីទៅ គេរកថ្នាក់កម្រិតវប្បធម៌អីទៅ យើងស្ដាយយើងអត់ដល់ គេរកបណ្ឌិត យើងមកនៅក្រោមបណ្ឌិត អាហ្នឹងអត់បានទេ។ មួយជីវិតមានតែម្ដងណាឯង តស៊ូយកឲ្យបាន។ នេះជាសំណូមពរដែលអាត្មាសុំ បានហើយហ៎?